ទីចងកជាវបើចឹងណោតគេយកមកដល់គេកាប់វាកាប់អធិងនឹងចេញបាទរួចហើយគេយកអាកជាកជាហ្នឹងគេកាប់អាកជាកជាហ្នឹងចោលដើម្បីកុំឲ្យវាជាងេងជាងាងការដាក់ហ្នឹងវាទើសគ្នាច្រើនចឹងគេកាប់អាកជាកជាហ្នឹងចេញឲ្យអស់រួចគេយកវាទៅចោះចោះរុនមួយគេហ្នឹងដំចាស់ជារុនហ្នឹងហើយបានគេយកលួសយកមកដល់ដោតវាគេចាស់ហើយដល់ពេលយើងដោតហ្នឹងតែគេយើងដោតហ្នឹងគេមិនដោតថាវាដូចថាខ្នងទល់ពោះពោះទល់ខ្នងទេតែនេះខ្នងទល់ខ្នងពោះទល់ពោះបាទអញ្ចឹងគេធ្វើរបៀបនេះដើម្បីឲ្យវាញែកមានសំបុកកាន់តែធំហើយអាពីងលើហ្នឹងគឺលៀងមកអត់ចូលទេដើមមួយគេយកហ្នឹងធ្វើជាបាន5សសុំទៅ6សសុំតែក្នុងមួយសសុំមួយសសុំហ្នឹងគឺវាមាន8ធាង8ធាងគេថាវា4គូបើចឹងដាក់ចងហើយចឹងយើងជួយបង្ហាប់វាឲ្យណែនរួចយើងចងកន្លែងហ្នឹងធ្វើម៉េចឲ្យណែនហើយឲ្យជាប់ដល់ណាដែលយើងចងមិនសូវជាប់ណាកជាវនៅហើយវាដាច់អាខ្សែហ្នឹងធ្លាក់មកបណ្ដាលឲ្យកជាវយើងផ្អើលចេញបាត់អស់បើតាមការធ្វើរបស់ខ្ញុំគឺនេះมันបបាក់អីមិនអស់អីច្រើនប្រមាណទេទៀងទៀងត្នោតបើយើងគិតទៅអស់តែ2ដើមប៉ុណ្ណោះអានេះដើមដែលខ្ញុំចងហ្នឹងឡើងចងបាទរួចឡើងចងយើងមិនមែនថាគេជៀវហ្នឹងចងដើមត្នោតមិនបានក្រៅពីដើមត្នោតចងមិនបានមិនមែនទេគុំសាសនាក៏ដោយចាស់ឲ្យតែយើងថារៀងវាលក្រោមហើយមិនឲ្យមានសម៉ោចក្រង់ឡើងបានហើយយើងការពារកដោកុំឲ្យវាមានឡើងឬមួយពោះអីវាឡើងរួចហ្នឹងអាហ្នឹងយើងធ្វើបានហើយតែកុំឲ្យទប់អុកទៅលើខាងពេកយើងទៅកាប់មែកពីខាងលើហ្នឹងចេញខ្លះកុំឲ្យវាដូចថាមានអាសត្វណាដែលវាមកបំផ្លាញវាអញ្ចឹងគេចងឲ្យគេដាក់ឲ្យមានខ្សែពួរគេទាញវាដាក់ទៅអត់ទៅពីងលើនឹងម្នាក់នៅលើម្នាក់នៅក្រោមទាញមកអឺ
ធ្វើម៉េចអាស្លឹកដែលយើងយកទៅហ្នឹងគឺយើងហាលឲ្យស្ងួតយើងអត់ឲ្យមានសើមហីកុំឲ្យវាដុះអាដុះផ្សិតដុះអីដូចថាវាបាក់គំអីនោះអញ្ចឹងមិនដាល់ឲ្យវាឆាប់ពុកហើយកាជៀវវារស់នៅអត់បានយូរហើយវាមានចកើចមានអីនៅហើយខំវាទៅវានៅបានបន្តិចគឺវាចេញវិញបើអញ្ចឹងគេធ្វើគេចងហ្នឹងគេធ្វើយ៉ាងម៉េចអាខាងលើហ្នឹងគេមិនឲ្យមានដូចជាភ្លៀងចូលទៅក្នុងហ្នឹងបានទេបន្តែយើងនៅដល់ក្រោមហ្នឹងយើងធ្វើម៉េចកុំឲ្យពុះឡើងរួចនឹងកដោឡើងរួចកាលណាដែលកដោឡើងទៅចូលសំខាន់វាគឺវាអត់នៅឯវាផ្អើលចេញហើយនិយាយទៅឧបករណ៍ដែលយើងធ្វើកាជៀវនេះគឺអត់អស់ប្រមាណទេធាងថ្នោតយើងកាប់តពីដើមអញ្ចឹងឯងសម្ភារៈរបស់យើងមានហើយបើអត់ដើមថ្នោតយើងចងជាដើមត្រាចមួយដើមឈើអីចឹងក៏បានដែរហើយផលប្រយោជន៍វានឹងអាចជៀវហ្នឹងគឺវាបកែខ្លាំងជាងជីអីអីទាំងអស់បើគិតមើលខ្ញុំដាក់ជាដំណាំជាដាំដំណាំហ្នឹងគឺដាក់អាចជៀវហ្នឹងដីដបូកអាចគូអីឃើញថាវាល្អមែនតែនដល់ពេលហើយទៅខ្ញុំចាប់ដើមមានគំនិតមួយថាកែឆ្នៃជាកប៉ុះក្របកប៉ុះអីខ្ញុំយកអាចជៀវនឹងទៅលាយធ្វើជាកប៉ុះក្របទៀតហើយបើនិយាយទៅអាចជៀវបើគិតជាមួយតោនេះគេលក់វិញទិញគេវិញគឺ 15,000 ហើយខ្ញុំជៀវខ្ញុំគឺអាចមកយកគឺបានហើយជាមួយតោនឹងដែរបាទអញ្ចឹងសារៈសំខាន់វាគឺមានផលប្រយោជន៍ជាងជីអីអីទាំងអស់Thank you.
ជីកំប៉ុស្តជីកំប៉ុស្តហ្នឹងដល់តែវាលួយជីកំប៉ុស្តហ្នឹងអស់គឺយើងដាក់ស្លឹកឈើអីគឺថាអត់មានស្គាល់ស្លឹកឈើហ្នឹងឯងបានហៅថាកំប៉ុស្តហើយខ្ញុំឃើញកសិករខ្លះមួយចំនួនគាត់យកស្លឹកឈើហ្នឹងយកមកដាក់នៅហាលថ្ងៃដាក់នៅកោជាម្ដុំគឺអត់មានធ្វើជារូងធ្វើជាសម្ភារៈអីដាក់គឺអាហ្នឹងគឺវាអត់មានលួយទេហើយវាគេមិនហៅថាជាកំប៉ុស្តទេបើយើងធ្វើជាជីកំប៉ុស្តគឺយើងត្រូវតែធ្វើរូងធ្វើដំបូលវាដូចជាឧទាហរណ៍ខ្ញុំធ្វើជាក់ស្ដែងអញ្ចឹងគឺសម្ភារៈនេះគឺធ្វើមកពីអាចគោដីដំបូកនិងស្បើងយើងធ្វើអញ្ចឹងទៅដាក់បានគឺវាល្អហើយយើងវាយអាស័យវាយអីដាក់តាមអញ្ចឹងពួកដំបូលចិត្តទៅយើងដាក់ជាស្លឹកឈើស្លឹកអីដែលយើងបងយើងប្រមូលបានហ្នឹងយើងដាក់នៅបាតក្រមហ្នឹងហើយបន្ទាប់បាតក្រមហ្នឹងយើងរឧបករណ៍ណាមួយដែលដូចថាឲ្យវាអីដូចជាត្រឡោកដូងគៀវថ្នោតឬមួយអាដេញដើមឈើអីដែលវាងាយពុកស្រួលនោះហ្នឹងយើងយកមកដាក់នៅបាតក្រមបន្ទាប់មកបានយើងចាក់ស្លឹកឈើដាក់អីចូលដល់ហើយយើងដាក់តាគៀតឬមួយមានជើងច្រាំងអីក៏យើងដាក់បានដែរតែអញ្ចឹងហើយមកបន្ទាប់វាហើយបានយើងដាក់ហើយដាក់ហើយហើយយើងដាក់ដីដំបូកអាចគូកាក់ចំណោផ្ទះបាយអញ្ចឹងយើងធ្វើអាអស់ហ្នឹងហើយសម្ភារៈហ្នឹងហើយគឺយើងមានកំពង់មួយដល់ហ្នឹងគឺដើម្បីកំពង់ហ្នឹងដើម្បីចាក់ទឹកដាក់កាលណាដែលយើងអត់ដាក់កំពង់ហ្នឹងគឺយើងចាក់ទឹកទៅគឺវាអត់ជ្រាបទៅដល់កោមទេទៅវាបែកបោហងអញ្ចឹងបែកបោហងអញ្ចឹងនេះអងចោះហើយគេចោះហ៊ុនវានេះឲ្យធ្លាយចេះចោះហ៊ុនវាឲ្យធ្លាយបុកទម្លុះវាឲ្យធ្លាយមកចេះមកហើយគេដាក់នៅកណ្ដាលដាក់មួយស្ទាប់មួយស្ទាប់ហើយហាមហើយគឺយើងចាក់ទឹកបន្ថែមរហូតអាកណ្ដាលហ្នឹងគឺយើងចាក់តាមកំពង់ទឹកបើអញ្ចឹងជីហ្នឹងបើយើងធ្វើរបៀបហ្នឹងគឺ3ខែទៅ4ខែ3ខែកន្លះទៅ4ខែអាហ្នឹងគឺវាកាច់ឲ្យលួយហ៎បាទអញ្ចឹងជីយើងចេះដាក់បន្ថែមតរហូតចាក់បន្ថែមរហូត